Bong pon chỉ tin sẽ lắng thay nên nhưng anh chơi bong pon một bên đất mờ quân sầm bắt ở bờ bộ ốp thả quân sầm bắt ở bờ bộ chung nuôi cả ông lấy thả qualification of the deacons complete thả bộ sa vẹt tầm rơi ao chơi rơi ốp thả trăm pi rúp chăng pi chầm nón bộ sạch chăng đầm bốn chầm sông bằng hai nhàn pi lẽ nã sầm mặt ở bờ bộ sạch ta bộ sạch miền lẽ nã sầm mặt bằng màn giang bộ sạch មានលក្ខណៈសម្បត្តិ7យ៉ាងតើពុទ្ធសាសន៍របស់ព្រះយេស៊ូវជាអ្នកណាជាអ្នកដែលស្រឡាញ់ព្រះបន្ទូលរបស់ព្រះគ្រីស្ទយ៉ូហានចំពុក8ខ31តើពុទ្ធសាសន៍របស់ព្រះយេស៊ូវជាអ្នកណាជាអ្នកស្រឡាញ់ព្រះយេស៊ូវជាងគ្រួសាររបស់ខ្លួនលូកាចំពុក14ខ26តើពុទ្ធសាសន៍របស់ព្រះយេស៊ូវជាអ្នកណាជាអ្នកស្រឡាញ់ព្រះយេស៊ូវជាងទ្រនំសក់របស់ខ្លួនលូកាចំពោះ14ខ27តើពួកសិស្សរបស់ព្រះយេស៊ូវជាអ្នកណាជាអ្នកស្រឡាញ់ព្រះយេស៊ូវជាងទ្រព្យសម្បត្តិរបស់ខ្លួនលូកាចំពោះ14ខ33តើពួកសិស្សរបស់ព្រះយេស៊ូវជាអ្នកណាជាអ្នកស្រឡាញ់គ្នាទៅវិញទៅមកយ៉ូហានចំពោះ13ខ34ដល់ខ35តើពួកសិស្សរបស់ព្រះយេស៊ូវជាអ្នកណាជាអ្នកបង្កើតផលបានច្រើនយ៉ូហានចំពុក15ខ8តើពួកសិស្សរបស់ព្រះយេស៊ូវជាណាជាអ្នកចេះរៀបផែនការឆ្លៀសវៃលូកាចំពុក14ខ28ដល់ខ32អញ្ចឹងពួកសាវកជ្រើសរើសពួកឧបថាចេញពីពួកសិស្សដែលមានលក្ខណៈសម្បត្តិ7ប្រការនេះឯងហើយពួកគាត់ត្រូវតែមានលក្ខណៈសម្បត្តិពិសេស4ប្រការថែមទៀតដូចមានកត្រាទុកក្នុងកិច្ចការចំពុក6ខ3ដល់កិច្ចការចំពុក6ខ5តើពួកឧបថាមានលក្ខណៈសម្បត្តិពិសេសលើសពួកសិស្សរបស់ព្រះយេស៊ូវទូទៅត្រង់ណាខ្លះចម្លើយពួកគាត់មានលក្ខណៈពិសេស4ប្រការលើសពីពួកសិស្សធម្មតាលក្ខណៈសម្បត្តិទី1របស់ពួកឧបថានោះគឺមានកេរ្តិ៍ឈ្មោះល្អ of good repute កិច្ចការចំពុក6ខ3លក្ខណៈសម្បត្តិពិសេសទី2នោះគឺពេញដោយព្រះវិញ្ញាណ full of the spirit កិច្ចការចំពុក6ខ3លក្ខណៈសម្បត្តិពិសេសទី3នោះគឺពេញដោយប្រាជ្ញាឆ្លៀសវៃ full of wisdom កិច្ចការចំពុក6ខ3លក្ខណៈសម្បត្តិពិសេសទី4នោះគឺពេញដោយជំនឿ full of faith កិច្ចការចំពុក6ខ5សរុបមកលក្ខណៈសម្បត្តិរបស់សិស្ស7ប្រការនឹងលក្ខណៈសម្បត្តិរបស់ពុទ្ធឧបត្ថាក4ប្រការបូកបញ្ចូលគ្នាទៅជា11ប្រការអ្នកយល់ថាលោកអ្នកបានទទួលប្រពរពីសេចក្តីបង្រៀនរបស់លោកគ្រូមុំបាណាបាក្នុងពណ៌នៃកិច្ចរបស់សមាគមគ្រប់ពូជនៃជីវិតហៅកាត់ថាសូឡាហើយយល់ថាព្រះជាម្ចាស់កំពុងប៉ះពាល់ដួងចិត្តរបស់លោកអ្នកឲ្យចូលរួមចំណែកចែករំលែកប្រពរនេះដល់ជនជាតិខ្មែរជាច្រើនទៀតនៅលើពិភពលោកតាមរយៈដងវាយដ៏សប្បុរសរបស់លោកអ្នកលោកអ្នកអាចផ្ញើដងវាយផ្ទាល់ខ្លួនមកគាំទ្រដល់ពណ៌នៃកិច្ចបង្រៀននិងផ្សព្វផ្សាយព្រះបន្ទូលនៃព្រះគុណតាមលេខគណនីធនាគារ ABA 001624873តាមលេខគណនីវិញជាដុល្លារ037774792លេខគណនីវិញជាលុយខ្មែរ037774792ឬតាមលេខទូរស័ព្ទខាងក្រោម017900510 010 938012-877-425សូមអញ្ជើញពិសោធន៍នៅអំណរនិងរង្វាន់នៃការចែករំលែកព្រះពរបែបនេះជាមួយនឹងយើងខ្ញុំ